លែនណាសត្វចលែនវាស៊ីដីវាស៊ីដីហើយវាស៊ីដីនៅក្នុងកឡនោះតែវាស៊ីច្រើនទៅខ្លួនវាកាន់តែធំទៅធំទៅហើយវាស៊ីទៅដល់បាតត្រឡោកហ្នឹងវាគិតថាខ្លួនវាស៊ីដល់ជើងមេឃអញ្ចឹងវាត្រឡប់មកវិញត្រឡប់មកវិញស៊ីម្ដងបន្តិចម្ដងបន្តិចឃើញទេឃើញឃើញវាឆោតជឿទៅលើជំនឿក្នុងប្រទេសផ្ដាស់ច្រើនក៏ហើយជំនឿខ្លះជឿដោយខ្វះបញ្ញាការគិតពិចារណាជំនឿខ្លះធ្វើឲ្យយើងជឿទៅងប់ងល់មិនមែនអាត្មាពោលមិនឲ្យជឿទេប៉ុន្តែសូមញាតិញោមចេះពិចារណាថាជំនឿអ្វីដែលនាំឲ្យមានប្រយោជន៍ជំនឿអ្វីដែលធ្វើឲ្យយើងបាត់បង់ប្រយោជន៍អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាជំនឿនេះគឺធ្វើឲ្យយើងមាននៅតណ្ហាធ្វើឲ្យយើងមាននៅកិលេសព្រោះការជឿបែបនេះសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកប្រានប្រាប់ទៅថាមនាលអនន្តពេលដែលពាក្យណារបស់តថាគតសម្ដែងទៅហើយចូលយកទៅត្រេះរិះពិចារណាគិតឲ្យវែងឆ្ងាយកុំអាចទៅជឿព្រោះជំនឿទាំងអស់នេះធ្វើឲ្យកើតមាននៅកិលេសធ្វើឲ្យកើតមាននៅតណ្ហាព្រោះជំនឿខ្លះវាកើតឡើងមែនញាតិញោមព្រោះពេលខ្លះដែលយើងជឿងប់ងល់ទៅលើអ្នកណាម្នាក់ជឿទៅលើជំនឿណាម្នាក់ប្រពៃណីណាម្នាក់យើងងប់ងល់ទៅលើជំនឿនោះហើយកាលណាដែលងប់ងល់ទៅជំនឿនោះរឿងអ្វីក៏ហ៊ានធ្វើដែរទូយ៉ាងនៅក្នុងសម័យបច្ចុប្បន្នយើងនេះអាត្មាឃើញថាកំពុងតែត្រឡប់ទៅកាន់ភាពជំនឿដែលគ្មានភាពច្បាស់លាស់ទៅកាន់ជំនឿដែលជាជំនឿមួយដែលធ្វើឲ្យយើងនឹងលែងគិតទៅដល់អ្នកណាទាំងអស់អញ្ចឹងសួរថាយើងនឹងឆោតជាងសត្វទេប្រកាសណាស់ថាយើងឆោតជាងសត្វមិនបានឆោតជាងសត្វឥឡូវអាត្មាលើករឿងសត្វមួយចុះសត្វញាតិញោមសត្វចលែនណាសត្វចលែនវាស៊ីដីវាស៊ីដីហើយវាស៊ីដីនៅក្នុងកឡនោះតែវាស៊ីច្រើនទៅខ្លួនវាកាន់តែធំទៅធំទៅហើយវាស៊ីទៅដល់បាតត្រឡោកហ្នឹងវាគិតថាខ្លួនវាស៊ីដល់ជើងមេឃអញ្ចឹងវាត្រឡប់មកវិញត្រឡប់មកវិញស៊ីម្ដងបន្តិចម្ដងបន្តិចឃើញទេឃើញឃើញវាឆោតទេហ្នឹងវាឆោតដល់មួយទៀតសត្វកាទៀវវិចញាតិញោមសត្វកាទៀវវិចមិនយ៉ាងម៉េចសត្វកាទៀវវិចពេលវាដេកញាតិញោមឃើញវាដេកយ៉ាងណាវាដេកយកជើងហ្នឹងទៅលើដោយសារដោយសារវាខ្លាចបាក់មេឃសកត់លើសត្វក្រៀលវាដេកឈរជើងតែមួយទេវាខ្លាចបាក់ដីពេចដីណាចេះបាក់ដីធំល្វឹងល្វើយឃើញទេវាឆោតចឹងវាឆោតញាតិញោមមើលសត្វស្វាដេកអត់ស្ងប់ទេសត្វស្វាដេកទៅមុខមាត់វាញាក់ចុះញាក់ឡើងវាធ្វើនេះធ្វើនោះទាំងអស់សពគ្រប់បែបយ៉ាងដល់ពេលហើយដេកបានបន្តិចទៅភ្ញាក់មកវិញងើបមកងើបមកមើលដើមឈើមើលគល់ឈើខ្លាចដើមឈើនឹងលើងឃើញឃើញឃើញសេចក្តីឆោតទេយ៉ាងណាមិញមនុស្សយើងណាក៏ឆោតដែរយើងមនុស្សយើងមើលទៅស្វាមើលទៅចលែនថាឆោតណាប៉ុន្តែចលែននិងស្វាមើលមកវិញថាមនុស្សយើងឆោតជាងវាទៀតមិនបានឆោតខ្ញុំមើលសំបីតែរៀបការក៏ទៅដេញពលាដែរធ្វើអីមួយធ្វើបុណ្យមួយក៏ទៅដេញពលាដែរហើយបើរៀបការវិញក៏ដេញពលាទៀតជួនកាលអាឆ្នាំថោះហើយនឹងអាឆ្នាំមមីហ្នឹងស្រឡាញ់គ្នាចង់ងាប់ទៅដេញពលាថាត្រូវមិនត្រូវគ្នាទេខ្ញុំឲ្យយកឃើញដល់អញ្ចឹងចលេនវាថាចាញ់វាឆោតជាងវាទៀតស្វាថាឆោតជាងវាទៀតវាមិនតែទៅមើលពលាមិនដែរទៅមើលស្អីផងវាមានកូនពេញតែព្រៃស្រឡាញ់គ្នាចង់ងាប់ឃើញទេអាសារធាតុសត្វផងណាហើយយើងនេះសារធាតុជាមនុស្សដែលដឹងខុសដឹងត្រូវមានធម៌សញ្ញាមានបញ្ញាចេះគិតពិចារណានេះហេតុអីមិនក៏យើងមិនយកអាគំនិតបញ្ញារបស់យើងហ្នឹង យកមកពិចារណារកហេតុរកខុសរកត្រូវនឹងឲ្យបានទៅយើងតែអំបាច់អីមានអាចជំនឿមួយដែលមានជំនឿតែផ្ដេសផ្ដាស់មិនមែនជាជំនឿដែលញោមជឿនោះទេញោមត្រូវចាំថាមនុស្សយើងកើតមកអាស្រ័យទៅលើកម្មណាញាតិញោមអត់មានមានអ្នកណាមកព្ជាយើងបានក្រៅពីកម្មនោះទេព្រះពុទ្ធលោកសំដែងតែកម្មម៉ាំងសត្វទេវិភាជតិយតិចាំងហើយនបណិតតាយៈកម្មទាំងឡាយរមែងបែងចែកសត្វទាំងឡាយឲ្យទៅកាន់ទីដ៏ថោកទាបទីដ៏ខ្ពង់ខ្ពស់បានដោយសារតែកម្ម